ាទសូមជម្រាបសួរបងប្អូនសាធិថ្មីសូមស្វាគមន៍ការចូលមកកាន់ Channel Cam Library បាទថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការបំលែង file PDF ឬក៏ជាលក្ខណៈសៀវភៅឲ្យទៅជា app ហើយបងប្អូនទាំងអស់គ្នាអាចយកវាទៅដាក់ upload នៅក្នុង Google Store ឬក៏ Play Store បានដោយបងប្អូនទាំងអស់គ្នាអាចរកប្រាក់ចំណូលជាមួយនឹងវាបានផងដែរអូខេឥឡូវខ្ញុំសូមបង្ហាញបន្តិចអញ្ចឹងបងប្អូនទាំងអស់គ្នាក៏លេចមើលនៅក្នុង Play Store មកអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញជាលក្ខណៈសៀវភៅជាក់អញ្ចឹងបងប្អូនក៏អាចធ្វើបានដែរជាលក្ខណៈសៀវភៅអញ្ចឹងបាទហើយសៀវភៅហ្នឹងគឺជាលក្ខណៈ file PDF ដែលយើងបានបំលែងវាទៅជា app ដើម្បី upload ចូលនៅក្នុង Play Store បានអូខេឥឡូវកុំឲ្យចំណាយពេលយូរបងប្អូនទាំងអស់គ្នាចូលទៅកាន់ browser ថ្មីមកហើយសូមបងប្អូនទាំងអស់គ្នាវាយពាក្យថាបាទ app បាទនេះណាបានអញ្ចឹងសូមបងប្អូនទាំងអស់គ្នាចូលមកបងប្អូនទាំងអស់គ្នា www.awpsgeyser.com បាទហើយបងប្អូនទាំងអស់គ្នាសូមយកពាក្យថា create now ណាសូមយកពាក្យថា create now ហើយខ្ញុំសូមបញ្ជាក់លើចំណុចនេះផងដែរបងប្អូនទាំងអស់គ្នាបើសិនជាយើងអត់ទាន់មាន account ទេបងប្អូនទាំងអស់គ្នាសូមចូលទៅបង្កើត account ណាបងប្អូនទាំងអស់គ្នាសូមចូលទៅបង្កើត account តែដោយសារតែខ្ញុំបានបង្កើត account ហើយខ្ញុំបាច់ចាំបង្កើតទេហើយការបង្កើតហ្នឹងខ្ញុំក៏មិនចាំបង្ហាញដែរព្រោះវាមានលក្ខណៈស្រួលដែរអត់មានចាប់ទេហើយគ្រាន់តែបងប្អូនចុះឈ្មោះ free ហើយបងប្អូនទាំងអស់គ្នាអាចចូលទៅ confirm ជាមួយនឹង email ឬក៏ gmail របស់បងប្អូនទាំងអស់គ្នាបាទតោះឥឡូវសូមបងប្អូនទាំងអស់គ្នាយកពាក្យថា create now បាទនៅពេលនោះសូមបងប្អូនទាំងអស់គ្នាក្លែកមើលខាងស្ដាំដៃបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា all ណាហើយកាលនេះបើសិនជាបងប្អូនទាំងអស់គ្នាចង់បង្កើតជា website browser អីផ្សេងផ្សេងវាមានឲ្យបងប្អូនទាំងអស់គ្នាបង្កើតតែឥឡូវដើម្បីចូលទៅរក app PDF សូមបងប្អូនទាំងអស់គ្នាចូលពាក្យ all ណាបាទហើយសូមបងប្អូនទាំងអស់គ្នា scroll ចុះមកក្រោមមកបាទយកពាក្យសូសូមកបាទហើយមកក្រោមទៀតមកបាទនៅពេលនេះបងប្អូនទាំងអស់គ្នានឹងឃើញគេដាក់ថា PDF reader អញ្ចឹងសូមបងប្អូនទាំងអស់គ្នាធ្វើការចុចលើវាមកអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវដាក់ឈ្មោះបាទអត់អីទេអញ្ចឹងសូមបងប្អូនទៅពាក្យនិចមកចាំយើងទៅដាក់ឈ្មោះនៅស្ទឹកបន្ទាប់ទៀតក៏បានដែរបាទកន្លែងនេះគឺបងប្អូនទាំងអស់គ្នាសូម upload file PDF ចូលអញ្ចឹងដើម្បីបាន PDF បានបងប្អូនទាំងអស់គ្នាសូមក្លិកមើលនៅក្នុងកម្មវិធី Word វិញអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាមានឯកសារហើយបងប្អូនទាំងអស់គ្នាចង់save វាទៅជា PDF សូមបងប្អូនទាំងអស់គ្នាយកពាក្យ file បាទ save as មកបាទហើយសូមបងប្អូនទាំងអស់គ្នាធ្វើការជ្រើសរើសទីតាំងណាហើយបងប្អូនទាំងអស់គ្នាក្លិកមើល save as thai អញ្ចឹងនៅកន្លែងហ្នឹងវាឲ្យបងប្អូនទាំងអស់គ្នាជ្រើសរើសជា thai ជាប្រភេទ file អីអញ្ចឹងបងប្អូនទាំងអស់គ្នាសូមយកពាក្យថា PDF បាទបន្តមកទៀតយើងមិនបាច់ធ្វើអីទៀតទេខ្ញុំគ្រាន់តែយកពាក្យថា save តាម template បាទនៅពេលនេះបងប្អូនទាំងអស់គ្នាសូមក្លិកមកមើលលើ desktop អញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញ file
Elastator CS អញ្ចឹង អា ហ្នឹង គឺ ជា ដែល ខ្ញុំ បាន save មិញ ជា file ដែល ខ្ញុំ បាន save មិញ អញ្ចឹង បង ប្អូន ទាំង អស់ គ្នា ក៏ លេខ ទៅ មើល ប្រើ save វិញ បាទ អញ្ចឹង បង ប្អូន ទាំង អស់ គ្នា សូម យក ពាក្យ ថា upload file បន្ត មក ទៀត យើង សូម ចូល ទៅ ជ្រើស រើស ប្រភេទ file ដែល យើង បាន save មិញ អញ្ចឹង ខ្ញុំ ទុក លើ desktop និង សូម ចូល นี่นะអញ្ចឹងសូមបងប្អូនទាំងអស់គ្នាចុចលើវាមកបាទហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ធ្វើការ preview សូមបងប្អូនទាំងអស់គ្នាចុចលើពាក្យថា load preview នេះបាទសូមចុចលើហ្នឹងមកនៅពេលនោះគឺវាដើរចប់ហើយវានឹងឲ្យបងប្អូនទាំងអស់គ្នា preview បាន xong luôn chạm hết បាទនៅពេលនោះសូមបងប្អូនទាំងអស់គ្នាយកពាក្យថា review បាទនៅពេលនោះគឺវានឹងចេញហើយនេះណាជាលក្ខណៈ សភៅ បាទហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា next បន្តមកទៀតដូចខ្ញុំប្រាប់អញ្ចឹងថាកន្លែងនេះវាឲ្យបងប្អូនទាំងអស់គ្នាដាក់ឈ្មោះអញ្ចឹងខ្ញុំសូមដាក់ឈ្មោះ hai bông bồn ở khnề xôm vô biệt thành này tiết nãy bên lúc này ní bông bồn ở khnề xôm nè description thà ta sập hơi phần dương nó gì bị ấy à lấy nhung bọt đạn té tại sao tại nhung còn tại thưa cả bằng hai bông bồn ở khnề té tại bông bồn ở khnề cô ta đã về đài làm bay ao sập hơi phần dương nó bị bình lình bài hai xôm bông bồn ở khnề vô biệt thành này tiệt máu cái này កន្លែងនេះវាឲ្យបងប្អូនទាំងអស់គ្នាបាទជ្រើសរើសណាជ្រើសរើស icon អញ្ចឹង icon ហ្នឹងជាលក្ខណៈអញ្ចឹងបងប្អូនទាំងអស់គ្នាមើលនៅក្នុងបាទ app គេមកនេះអារូបអញ្ចឹងគេឲ្យឈ្មោះថា icon អញ្ចឹងនៅពេលដែលមានគេតឡើងអញ្ចឹងនៅលើកញ្ចក់ទូរស័ព្ទផងគេវានឹងឃើញ icon ទាំងអស់ហ្នឹង icon មួយៗនេះ បាទសិនជាបងប្អូនដាក់មួយណាវានឹងចេញមួយហ្នឹងអូខេឥឡូវខ្ញុំសូមធ្វើការជ្រើសរើសយកពាក្យអាប់ឡូតបាទឥឡូវខ្ញុំសូមដាក់អាយខុនមួយនេះឡូហ្គោមួយនេះបាទគាត់តែបង្ហាញទេបងប្អូនអ្នកគ្នាត្រូវដាក់អាយខុនហ្នឹងឲ្យត្រូវនឹងអ្វី ដែលយើងកំពុងតែធ្វើនេះឧទាហរណ៍ថាសភើផងយើងនិយាយអំពី Elastator អញ្ចឹងសូមបងប្អូនទាំងអស់គ្នាត្រូវតែដាក់បាទ Submit បាទហើយបងប្អូនទាំងអស់គ្នាអត់មានធ្វើអីទៀតទេបងប្អូនទាំងអស់គ្នាសូមយកពាក្យថា Next ទៀតមកបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងបានប៊ូតុងមួយគេដាក់ថា Create អញ្ចឹងមានន័យថាការបំពេញព័ត៌មានមួយចំនួនហ្នឹងគឺរួចរាល់ហើយបងប្អូនទាំងអស់គ្នាយកពាក្យ Create មកបាទនៅពេលនោះគឺវានឹងនាំបងប្អូនទាំងអស់គ្នាទៅកាន់ Dashboard តានេះណាដេស្បតហើយនៅក្នុង dashboard ហ្នឹងគឺវាបង្ហាញបងប្អូនទាំងអស់គ្នាបាទ 3-4 ប៊ូតុង ដែរខាងលើនេះបើសិនជាបងប្អូនទាំងអស់គ្នាមាន account Google Play បាទ Play Store ហ្នឹងណាបងប្អូនទាំងអស់គ្នាយកពាក្យ public មកបាទអានេះ
បាទនេះ Amazon Store បាទហើយនេះគឺសៀចូលទៅក្នុង Facebook ឬក៏ G Plus បាទហើយបងប្អូនរបស់គ្នាសូមយកពាក្យថាបាទ download បើសិនជាបងប្អូនរបស់គ្នាចង់ download app ហ្នឹងទុកហ៎បាទសូមយកពាក្យ download មកបន្តមកទៀតបងប្អូនរបស់គ្នាសូមក្រឡេកមើលខាងក្រោមនេះមកវាកំពុងតែ loading អញ្ចឹងបន្ទាប់ពីវា loading ចប់ហើយបងប្អូនរបស់គ្នាអាច download បានហើយតែមុននឹងវា loading បានតើបងប្អូនរបស់គ្នាចុចលើនេះសិនយកពាក្យថា all test your app នេះបាទដល់ពេលនោះវានឹងចេញប៊ូតុងមួយទៀតហើយដាក់ថា download អញ្ចឹងបងប្អូនទាំងអស់គ្នាសូមធ្វើការ download មកបាទហើយបងប្អូនទាំងអស់គ្នាសូមរង់ចាំបន្តិចអត់យូរទេអាដល់ពេលនោះគឺវានឹង load បាទឲ្យបងប្អូនទាំងអស់គ្នា download automatic ហើយបងប្អូនទាំងអស់គ្នាសូមយកពាក្យថាបាទ downloadហើយបងប្អូនអរគ្នាសូមធ្វើការរងចាំមកហើយបងប្អូនអរគ្នាអាចយកវាទៅដំឡើងនៅក្នុងទូរស័ព្ទដែលប្រតិបត្តិការដោយប្រព័ន្ធ Android បានហើយម្យ៉ាងវិញទៀតគឺបងប្អូនអរគ្នាអាចអាប់ឡូតវាចូលទៅក្នុងបាទ Google Play ឬក៏ Play Store បានបាទហើយនឹងមេរៀនក្រោយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការដាក់ផ្ទាំងពាណិជ្ជកម្មនៅលើ App ណាបងប្អូនរបស់គ្នាអាចដាក់ទាំងពាណិជ្ជកម្មនៅលើ App នឹងបានដោយបងប្អូនរបស់គ្នាត្រូវភ្ជាប់ជាមួយនឹងបាទ Google AdMob បាទថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងហើយតកតោនឹងការដំឡើងនៅក្នុងទូរស័ព្ទគឺខ្ញុំអត់បង្ហាញទេព្រោះវីដេអូមុនខ្ញុំបានធ្វើតេសរួចហើយគឺវាអត់មានបញ្ហាទេអូខេខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាវីដេអូ Cam Library ហើយបើសិនជាបងប្អូនមានចំណល់បន្ថែមទាក់ទងនឹងវីដេអូផងខ្ញុំដែលខ្ញុំបានផលិតបងប្អូនអរគុណអាចធ្វើការ comment នៅខាងក្រោមមកខ្ញុំនឹងធ្វើការឆ្លើយតបបាទសូមអរគុណច្រើន